family subscriber របស់ខ្ញុំបាទទាំងអស់គ្នាអូខេស្វាគមន៍មកកាន់វីដេអូ Pro KB KN Gaming នឹងអប់រងថ្ងៃនេះខ្ញុំចង់មកប្រាប់ពី event server បារាំងអប់រងខ្ញុំប្រាប់តិចតួចហើយនឹងប្រាប់អាកន្លែងបុកយកកាត10សន្លឹកអប់រងបាន2ដុល្លារនឹងបុក master card ហ៎អញ្ចឹងអប់រងក៏ខ្ញុំ sorry អប់រងខ្លាំងមែនទែនអប់រងសម្រាប់ដូចថាការខ្ញុំបុកលុយឲ្យចឹងណាបើសិនជាអប់រងចង់បុកលុយកន្លែងធម្មតាអប់រងខ្ញុំអាចបុកបានគឺកន្លែងហ្នឹងអញ្ចឹងអប់រងខ្ញុំចូលទៅកាន់ event នេះសិនអប់រងអញ្ចឹងមុនចូលដល់ event ហ្នឹងខ្ញុំសូមបើសិនជាអប់រងចង់ចូល team មួយខ្ញុំអប់រងអាចចូលបានគឺខ្ញុំត្រូវការស៊ីអប់រងស៊ីអញ្ចឹង team ខ្ញុំខ្វះស៊ីច្រើនមែនទែនអប់រងត្រូវស៊ីខ្ញុំមានតែម្នាក់ទេប្រាដើគឺដូចជាមានម្នាក់ពីរអ្នកទេអញ្ចឹងខ្ញុំត្រូវការស៊ីអញ្ចឹងបើស៊ីចង់ចូល team អាចចូល team បានគឺបើសារអប់រងថា team ខ្ញុំវាអត់សូវមានស៊ីលេងទេស៊ីមានតែម្នាក់ទេអញ្ចឹងក៏ខ្ញុំត្រូវការជ្រើសរើស team អញ្ចឹងណាអញ្ចឹងអប់រង event មួយនេះគឺថាខប់សេរីមែនទែនអប់រងគឺ event នេះគឺ style រំ style អង្គុយលើបលាំងហ៎ត្រឹមតែ1ដុល្លារទេអប់រងត្រឹមតែ100ពេជ្រជាងទេគឺថោកមែនទែនអញ្ចឹងខ្ញុំសង្ឃឹមថា event ហ្នឹងនឹងចេញនៅ server ខ្មែរយើងយប់ហ្នឹងគឺខ្ញុំសង្ឃឹមត្រឹម90%អប់រង event មួយនេះអញ្ចឹង event ហ្នឹងគឺថាតម្លៃវាត្រឹមតែ129ពេជ្រទេអប់រងគឺថាខប់សេរីមែនទែនប្រាដឺ style រួមហ្នឹងក្បាច់ឲ្យបេះដូងអប់រងនេះគឺតម្លៃវាត្រឹមតែនិយាយទៅខ្ញុំមិនគួរឲ្យជឿអប់រងនេះគឺវាបញ្ចុះតម្លៃឲ្យច្រើនណាស់អប់រងអញ្ចឹងខ្ញុំដាក់លុយមួយរៀលហ្នឹងដើម្បីបុកយូរវាឡើយដូចចង់មិញមាន fan គាត់ពីរបីអ្នកដែរគាត់ឲ្យខ្ញុំបុកអស់មិញណាគឺបុកគាត់បានពីរបីអ្នកដែរមិញគាត់បុកយូរអស់ហ្នឹងអញ្ចឹងសម្រាប់អ្នកដែលអប់រងណាដែលលេង server បារាំងណាគឺថាខប់សេរីមែនទែនអប់រង style អង្គុយបលាំងត្រឹមតែ969ពេជ្រទេគឺថាខប់សេរីមែនទែនប្រាដែរអញ្ចឹងបើអប់រងចង់បុកលុយអីអាចឆាតមកខ្ញុំបានបុកឡើយនេះដឹងបត់បុកអត់ទេនេះនិយាយទៅតម្លៃវាគឺថាថោកថោកមែនទែនអប់រងខ្ញុំមិនគួរឲ្យជឿណាដោយសារប្រហែលថាខ្ញុំអត់សូវលេងស្លាញ់ជាស្លាញ់នេះស្លាញ់ឈុតនេះឈុតហ្នឹងត្រឹមតែ190 124ពេជ្រទេណៃអញ្ចឹងយកធ្វើការ confirm ការបញ្ចុះតម្លៃវាគឺថាចំណេញច្រើនមែនទែនអប់រងឯងចឹងអប់រងខ្ញុំសូមទៅប្រាប់ event នេះមួយទៀតគឺខ្ញុំមក review ប្រាប់អប់រងអញ្ចឹងណាមែនថាខ្ញុំគុំ comment ចេះបានអប់រង comment ចឹងខ្លះ comment ថាប្រទេសគេដែរយកមក review ទៅអីអាប្រកាច់សិតចេះខ្ញុំរៀងចឹងទៀតអានេះខ្ទះនេះគេឲ្យយើងចាប់ម្ដង35ពេជ្រដើម្បីយកខ្ទះមានច្រើនអញ្ចឹងណាអប់រងចឹងសង្ឃឹមថាអប់រងយល់ខ្ញុំគិតថារូយកមក review ទេអញ្ចឹងដោយសារខ្ញុំអត់មានវីដេអូផុសអញ្ចឹងអប់រងឥឡូវយើងចូលទៅមើលម្ដងមួយទៀតអ៊ីវិនមួយទៀតចាំទីអប់រងចាំតិចអានេះគឺជាអ៊ីវិនខ្ញុំធ្លាប់ប្រាប់ហើយត្រឹមអាអ៊ីវិន9ពេជ្រនេះនឹងអប់រងខ្ញុំសូមប្រាប់កន្លែងនេះមួយទៀតចាំតិចអោប្រាដើនេះអប់រងកន្លែងនេះចាំខ្ញុំសូមប្រាប់សិនអប់រងគឺកន្លែងហ្នឹងដបងអានេះប្រទេសបារាំងបាក់ប្រាប់ទៀតណាឥឡូវខ្ញុំសូមប្រាប់នេះសិនអប់រងដបងហ្នឹងដបងយើងថ្ងៃទី26អប់រងដបងដូចជាដបងហ្នឹងគឺស្អាតThank you.
ตรอการในยุคสุดระบอกชมบ้านบริษัทจะเข้าคาตรองนะ all family subscriber ระบอกชมบ้านคันเตยนั่งอภัยโตบายบาย all prader ต่างอ๋อคันนี้สุขสบายนะ prader ชุบคืนเนื้อวิดโอกรอยบายบาย